ម៉ូតូថ្មី BMW G310 GS ឆ្នាំ2025ហើយមាន3ពណ៌ក្រហមខៀវហើយនិងខ្មៅឥឡូវយើងមកមើលពណ៌ក្រហមសិនដែលបំពាក់ជាមួយនឹងចង្គៀង LED របស់ BMW ជាមួយនឹង hood វែងបែបអឺគេហៅថានេះ rally នេះ rally មានតែម rally ហើយជាមួយនឹងសបកកង់ជាមួយនឹងយ៉ាន់បែប off road រៀងម៉ូតូហ្នឹងមើលត្រួសត្រាសសិនបានមកជុំម៉ូតូហ្នឹងគឺមិនធំមិនតូចគឺស្អាតល្មមហ្មងមកច្រឡឹងមកមកសមអ្នកជិះហ្មងម៉ូតូហ្នឹងមានកម្លាំង 313 cc ប្រើស្លាំងមួយហើយធុងសាំងមានរហូតដល់12លីត្រហើយនិយាយពីរៀងវិញអាចមើលបានមានតាំងពីតែមតាំងពី design design គឺចេញមកបែប GS មក Adventure ហ្មងហើយមានតែម logo BM ច្បាស់ច្បាស់ទៀតហើយនិយាយពីសបកកង់ជាមួយនឹងអឺកាំកានេះប្រើកាំប្រទេសអញ្ចឹងវាស័ក្តិសមមែនទែនជាមួយនឹង G310 GS គ្រឿងហ្នឹងហើយម៉ូតូហ្នឹងស្រួលជិះមែនទែនស្រាលសម្រាប់ជិះក្នុងក្រុងក្រៅក្រុងឈៀឈៀលឬក៏ដៃថ្មីហ្នឹងសត្វត្រូវឯម៉ូតូនេះហ៎ហើយនិយាយពីវងកង់វិញបងចាំដឹងថាវងកង់ទាំងមុខទាំងក្រោយវងកង់ម៉ែនអត់កាមេរ៉ាមែនមកចូលចិត្តប្រើរីម17កម្លាំង3ឲ្យ10 3ឲ្យ10ប្រើរីម17គឺម៉ូតូហ្នឹងមកល្មមហ្មងហើយបងប្អូនទាំងអស់គ្នាចេះដឹងតម្លៃម៉ែនអត់តម្លៃ special មែនទែនហើយតម្លៃ special ហ្នឹងមកជាមួយនឹងហ្វ្រាំង ABS មកក្រោយទៀតអញ្ចឹងរកណាបាន BMW ហ្វ្រាំង ABS ហើយនឹងបច្ចេកវិទ្យាផ្សេងៗទៀតអញ្ចឹងបើសិនជាបងបងចង់ដឹងព័ត៌មានបន្ថែមអាចអញ្ជើញមក showroom ក៏បានឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមនេះក៏បានអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណ។